ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមជាធំទាំងអស់ជាទីគោរពរាប់អានបាទមកថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថានឹកពេកបាទអុកញ៉ាដួងឆៃសុំអតីតភរិយាស្កាត់ទៅជួបកូនខណៈចៅម៉ែទាយថាលោកនិងប្រពន្ធមិនបែកគ្នាទេបាទបប្រិមិត្តបានជ្រាបរួចមកហើយថាកាលពីថ្ងៃទី24ខែធ្នូឆ្នាំ2020នោះបាទលោកអុកញ៉ាដួងឆៃបានចែករំលែកនៅរូបថតបាទជុំគ្នាគ្រួសារបាទក្នុងថ្ងៃបុណ្យគ្រីស្មាស់បាទធ្វើឲ្យមហាជនមានសេចក្តីអាណិតជាពន់ពេកបាទនឹងជូនពរឲ្យលោកអុកញ៉ាអាចជុំបាទអាចជុំគ្នាគ្រួសារដូចដើមផងដែរបាទបាទលុះថ្ងៃទី25បាទខែធ្នូឆ្នាំ2020បាទជាថ្ងៃបុណ្យគ្រីស្មាស់នោះបាទលោកអង្ញាដួងឆៃបានមានការនឹករលឹកបាទដល់កូនខ្លាំងណាស់បាទក៏បានសុំការអនុញ្ញាតពីអតីតភរិយាដើម្បីទៅជួបកូនយកកាដូជូនពួកគេបាទហើយបង្ហោះសារពួកអយអាណិតថារីករាយថ្ងៃបុណ្យណូអែលណាពូមីងបងប្អូនទាំងអស់គ្នាបាទHappy Merry Christmas 2020បាទថ្ងៃនេះសូមការអនុញ្ញាតពីគាត់មកផ្ទះមកយកកាដូមកឲ្យកូនកូនបាទខានជួបកូនកូនចិត្តមួយសប្តាហ៍ហើយនឹកណាស់បាទដួងឆៃបាទដោយគួរឲ្យអាណិតបែបនេះបាទអ្នកគ្រប់តរក៏នៅតែបន្តស្នើសុំបាទឲ្យពួកគាត់ត្រូវគ្នាវិញបាទដូច្នេះបើអាចបាទគឺជួបជុំគ្រួសារវិញទៅបាទហើយអ្វីដែលអ្នកណាធ្វើមិនល្អបាទគួរតែកែតម្រូវបាទដើម្បីសេចក្តីសុខបាទគ្មានណាម្នាក់មិនដែលខុសនោះទេបាទតែបើដឹងខ្លួនថាខុសហើយបាទចេះកែខៃបាទចេះកែតម្រូវបាទគឺរឹតតែល្អបាទខ្ញុំជឿជាក់ថាបងទាំងពីរអ្នកបាទនឹងជួបជុំគ្នាវិញបាទសូមឲ្យបារមីវត្ថុស័ក្តិសិទ្ធិបាទជួយឃុំក្រងបងទាំងពីរឲ្យមានសុខភាពល្អនិងសំណាងល្អបាទតាមវត្ថុស័ក្តិសិទ្ធិបាទជួយថែរក្សាបងរហូតបាទបាទជូនពរបងអូនប្រុសអង្ញាបាទដួងឆៃនិងបងអូនស្រីលោកជំទាវបាទឲ្យជួបជុំគ្រួសារវិញដើម្បីកូនកូនបាទនឹងឲ្យជួបតែបុត្រពរទាំង4ប្រការគឺអាយុវណ្ណៈបាទសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយបាទ Merry Christmas បាទ Happy Holiday បាទសេចក្តីរីករាយសប្បាយនឹងមនុស្សជាអ្នកបង្កើតទាំងអស់បាទសេចក្តីរីករាយសប្បាយគឺមនុស្សជាអ្នកបង្កើតទាំងអស់បាទមិនថានៅឋានៈអ្វីឡើយបាទដោយសេចក្តីស្រឡាញ់តាំងពីដើមរៀងមកបាទខ្ញុំជូនពរឲ្យលោកអុកញ៉ានិងលោកជំទាវនិងកូនកូនរបស់លោកបាទមានសេចក្តីសុខសុភមង្គលជាដរាបបាទបាទព័ត៌មានមិនល្អទាំងឡាយបាទខ្ញុំហាក់មិនចាប់អារម្មណ៍អ្វីទាំងអស់បាទហើយអ្វីដែលលេចធ្លោជាងគេនោះគឺទង្វើល្អរបស់លោកអង្ញានិងលោកជំទាវនិងភាពរីករាយរបស់កូនប្រុសកូនស្រីរបស់អ្នកទាំងពីរបាទបាទមិនថាប្តីឬប្រពន្ធបាទគឺតែងតែមានចំណុចល្អនិងអាក្រក់បាទដែលចំណុចទាំងពីរនេះគឺត្រូវតែមាននៅក្នុងក្រុមគ្រួសារនីមួយៗมันអាចខ្វះបានបើការរស់នៅជាមួយគ្នាបើយើងមើលតែចំណុចអក្រក់អក្រក់របស់អ្នកនោះវានឹងកើតឡើងនៅថ្ងៃណាមួយបាទសូមសម្លឹងមើលចំណុចល្អល្អឲ្យបានច្រើនច្រើនបាទទើបអ្វីដែលយើងមើលនឹងបាទល្អសម្រាប់កូនកូននិងគ្រួសារតូចមួយនេះបាទសូមជូនពរក្នុងឱកាសបុណ្យណូអែលបាទសូមឲ្យគ្រួសារតូចមួយនេះជួបតែរឿងល្អល្អបាទគឺអាណិតក្មេងៗណាស់ហើយក៏គួរឲ្យស្រឡាញ់ផងដែរបាទមកក្រឡេកមកមើលចៅម៉ែបាទដែលជាគ្រូហុងស៊ុយម្នាក់បានធ្វើការទស្សន៍ទាយបាទឲ្យលោកអង្ញាដួងឆៃនិងភរិយាក្នុងនាមជាមិត្តភក្តិថាពួកគេមិនអាចបែកគ្នាបាននោះឡើយបាទព្រោះជាគូព្រេងពីអតីតជាតិបាទបើអត់ពីលោកជំទាវទៅគ្មានណាម្នាក់មកស័កសមនឹងលោកអង្ញាដួងឆៃនោះឡើយបាទ
បាទការហ៊ានទោះទាយបែបនេះបាទដោយសារតែគ្រូហុងស៊ុយខាងលើបាទធ្លាប់ជួបពួកគេបាទនៅខាងក្រៅម្ដងរួចមកហើយបាទហើយក្នុងនាមជាមនុស្សមិនដែលស្គាល់គ្នាសោះពួកគេមានអត្តចរិតល្អបាទមិនឆ្មើងឆ្មៃនោះឡើយរស់រាយរាក់ទាក់មានចិត្តបុណ្យគួរឲ្យសរសើរបាទសូមទស្សនានៅវីដេអូខាងក្រោមនេះបាទបានចឹងគ្រួសារមួយនេះបាទគឺអ្នកគាំទ្របាទទាំងលោកដួងឆៃនិងលោកជំទាវដួងឆៃហ្នឹងគឺបាទចង់ឲ្យបាទអ្នកគាំទ្រមហាជនអ្នកគាំទ្រគឺចង់ឲ្យអ្នកទាំងពីរហ្នឹងជួបជុំគ្នាវិញបាទហើយអ្នកណាដែលដឹងខ្លួនថាខុសបាទគឺគួរតែកែខៃកំហុសហ្នឹងឡើងវិញបាទគឺល្អបាទហើយគឺមានសុភមង្គលសម្រាប់កូនកូនបាទយើងអាណិតក្មេងក្មេងបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយចុច like share បាទចុច subscribe និងសញ្ញាកណ្ដឹងម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីចំណេះដឹងថ្មីថ្មីជាបន្តបន្ទាប់ជារៀងរាល់ថ្ងៃផងដែរបាទហើយសូមទស្សនានៅវីដេអូ clip ខាងក្រោមបាទសូមអរគុណសូមជម្រាបលា Thank you.
Yeah.